ងៃនេះថ្ងៃជាវេលាក៏បើក៏បានរើបានថ្ងៃថ្ងៃនេះថ្ងៃជាវេលាក៏បើក៏បានរើបានថ្ងៃអញ្ជើញបងប្អូនណាប្រុសស្រីយូរនឿយមួស្រួលណោះរួមគ្នាអញ្ជើញមេអោប្រុសស្រីយូរនឿយមួស្រួលណោះរួមគ្នាតង់គុណាអពុះរហូតដល់គុណាពុះអាមៀនេះហើយអើងអើយរហូតដល់គុណាពុះអើយមៀម្នាយមានគ្រប់គ្នាយូរនឿយគុំទឿនណោះបសុងអាស័យម្នាយមានគ្រប់គ្នាយូរនឿយគុំទឿនណោះបសុងអាស័យចើចចើចចើចជូបបើរៀងជូនណាយូនណាយជូប
អើយរីជូនក៏ថាស្រណោះអុយអើយស្រណោះបការន្ទេក៏ថាដើមដងអាក្រមគ្រីណាយូនអើយមិនគួរអុយបការច្រំថាដើមដោក្រមគ្រីណាយូនអើយមិនគួរអុយណោបការច្រំថាពីដើមដើមមិញបការបងនេះមកមានអាខំនេះហាអើងអើងអើយបការបងនេះមកមានអើយខំអើងមិនគួរអុយបការច្រំអុយបងខំក្រួយគីមិនគួរអុយបការច្រំណាយូនអើយអុយបងខំក្រួយគីចើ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 អ្នកអើយកាត់តាមនោខ្នងភ្នំតាបងដើរឡាយឡាត់ណាអ្នកអើយកាត់តាមនោខ្នងភ្នំតាអបងលឺមឺតណាវាសាត់ណាយំណាអ្នកអើយត្រឹងនោបាអង្កាបាលឺមឺតសាត់យំណាអ្នកអើយត្រឹងនោបាអង្កាសាត់លលូត្រូលគូសាត់ក្រពូនេះបាយំមកឆ្លងនេះអើងអើងអើយក្រពូនេះមកយំអើយឆ្លងក៏ថាអនុជខ្លួនបងទាំងឲ្យបងដើរត្រាត់នៅក្នុងអាព្រៃក៏ថាអនុជខ្លួនបងទាំងឲ្យបងដើរត្រាត់នៅក្នុងអាព្រៃយូនអើយដែលគិតការណោបងអាយ៉ានិង
ว่าต้องเมต้องเอาอยู่เนื้อกึนการข้างไงเนี่ยเมเอาจดลอสรูละน่าอยู่เนื้อสมโอ้ยบ้านเมียบ้านพองจดลอสรูละอยู่เนื้อสมโอ้ยบ้านเมียบ้านพองเดคอมสร้างข้างกูเศร้าโอ้ยดอลสถานดาวดึงอาสานลองสถานดาวดึงสาอเตียงใหญ่เตียงตาอยู่เนยสนกนอมาสงหาสบายอเตียงใหญ่เตียงตาอยู่เนยสนกนอมาสงหาสบายเชิดเชิบ้องเติบอังเอลเนี่ยเอ้ย